ខ្ញុំសូមជម្រាបសួរបានថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ទីក្រុងរ៉ូម៉ាដែលក្នុងប្រទេសអ៊ីតាលីហើយសូមជម្រាបទៅថាបានឃើញផ្ទះខ្ពស់ៗទាំងអស់នេះសិតទេផ្ទះចំនួនពីបរមបុរាណមកហើយគេមិនឲ្យវាយចោលទេក៏ប៉ុន្តែអាចជួសជុលបានបាទសូមអរគុណ ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំប្រទេសក្រៅប្រទេសបាទឥឡូវនេះខ្ញុំមកដល់រ៉ូមអ៊ីតាលីបាទឥឡូវនេះខ្ញុំកំពុងតែឈរនៅមុខបាទនិយាយទៅគេហៅថាកាធីដ្រូអ៊ីសអាកាធលិកកាធីដ្រូបាទនិយាយទៅនេះជាវត្តឬក៏ពិហាររបស់សាសនាខាងកាធលិកបាទណា បាទនេះសូមអញ្ជើញមើលបងនិយាយទៅដូចពិហាររបស់គេអញ្ចឹងកន្លែងសាសនារបស់គេបាទណាធំនេះធំជាងគេមកនៅអ៊ីតាលីហ្នឹងបាទហើយជុំវិញបរិវេណហ្នឹងសិតតែអ្នកភ្ញៀវបរទេសមកពីខាងក្រៅខាងក្រៅហ្នឹងគាត់មកមកលេងដោយខ្ញុំអញ្ចឹងបាទមកមើលឲ្យស្គាល់បាទណាខ្ញុំក៏មិនដែរស្គាល់ដែរ បាទឥឡូវសូមអញ្ជើញមើលទេសភាពបាទណាទស្សនាទេសភាពនៅជុំវិញបរិវេណបាទសូមអរគុណច្រើនគ្រាន់ថាខ្ញុំសូមជម្រាបបន្តិចបន្តិចខ្ញុំក៏មិនដឹងច្រើនដែរបាទណាដោយបានឃើញយើងរូបចម្លាក់នៅជុំវិញបាទណាសិតតែបងនិយាយទៅអាចារ្យឈើចំនួនមុនអញ្ចឹងបាទណាដូចឧទាហរណ៍ដូចជាសាសនាយើងសម្ដេចព្រះសង្ឃ សម្ដេចឯដល់កុសកុតទៅគេយករូបសម្ដេចព្រះសង្ឃយកមកតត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 ត
ពីជាដែលមកឃើញនេះជាកន្លែងស្នាក់នៅរបស់សម្ដេចព្រះគ្រូដែលឈ្មោះពូបបាទគាត់ជាសម្ដេចព្រះគ្រូរបស់សាសនាខាតូលិកហើយឡំគេបានជ្រើសរើសគាត់ជាសម្ដេចព្រះគ្រូនៅក្នុងពិភពលោក
រូបភាពដែលបានឃើញនេះនឹងនៅមុខព្រះវិហារនេះខ្ញុំបានថតមកជុំមកជូនបងប្អូនមើលបងនិយាយទៅធំមែនតើរូបភាពនេះមកជុំបាទមកជុំShe's coming. She's running. Hello.
Rook ni rook chumla dae ban chi sampeu mau ni chi damnang dae phachie chun kot mok rok sasna robos phang kot rieng rieng khluon ba ni chi chun phie khluon Lời nè, khi mà mọc bằng hàng chun, tật mùi thọc nè, tật hô nè, hay là tật môn. Và tật môn, rồi bỏ xâm đại phra kru nơi nông bì hiê nè. Còn bàn, rồi thả prof prom nè. Hay nẹ màu tập o khi nó còn miền chùm nưa nướng có tăng chai mò kì xa tật nì đập bây giọt xe rây xuống xe đấy chụp cháy bà nơi khang mục vì hiền nên tô tụi tụi nhí miền lụ ở lộ bó Anu Savari và hai nơi trong khang mục nó có miền tràn đài ở đây nó xem đa từ
Sad, maintain no room. Life lessons. Like that wolf with the two kids, that's the goddess mother of Romulus and Remus, and they founded Rome.